សម្រាប់អ្នកដែលចង់រកចំណូលបន្ថែមខ្ញុំលើកទឹកចិត្តសម្រាប់ជានិស្សិតឬក៏អ្នកធ្វើការឬក៏អ្នកកំពុងធ្វើការក្រៅប្រទេសឬក៏ជាម្ចាស់អាជីវកម្មខ្ញុំលើកអត់លើកទឹកចិត្តដល់បងអូនក្រោម13ឆ្នាំក្នុងការរកចំណូលទេក្រោម13ឆ្នាំបើសិនយើងនៅរៀនខ្ញុំគិតថាវាជាឱកាសល្អក្នុងការក្រេបយកចំណេះដឹងល្អមែនតើវ័យសាកលវិទ្យាល័យជាវ័យមួយដែលមិនមែនគ្រាន់តែរៀនទេតែជាការបបផ្សាជីវិតដកបបផ្សាជីវិតនិងការចាប់ផ្ដើម explore ឯងអញ្ចឹងវ័យដែលល្អបំផុតក្នុងការរកចំណូលគឺវ័យសកលមិនមែនវ័យក្រោមថ្នាក់ទីនិយាយទៅក្រោមថ្នាក់ទី12ទេចាប់បាក់ឌុបសិន okay សម្រាប់ខ្ញុំខ្ញុំក៏ចាប់ផ្ដើមអំឡុងពេលខ្ញុំរៀនបាក់ឌុបគឺខ្ញុំប្រឹងខ្លាំងមែនតើនៅការរៀនរបស់ខ្ញុំខ្ញុំអត់ខ្វាយខ្វល់ឬការរលុយអត់ខ្វាយខ្វល់ឬអីទាំងអស់ខ្ញុំដឹងថាគោលដៅរបស់ខ្ញុំគឺត្រូវរៀនឲ្យប្រកែចាប់ទី12យកនីតិ A នីតិ B ហើយប្រឡងចូលសកលដែលខ្ញុំចង់ចូលចាប់ពីឆ្នាំទី1ទៅខ្ញុំចាប់ផ្ដើមរលុយដើម្បីគ្រប់គ្រងចំណាយចំណូលរបស់ខ្ញុំក្នុងវ័យសកលប៉ុន្តែកំឡុងពេលខ្ញុំថ្នាក់ទី12ចូលក្រោមថ្នាក់ទី10 11 12ខ្ញុំក៏ស្វែងយល់ពីសង្គមខ្ញុំអត់ខ្វល់ពីការរកចំណូលប៉ុន្តែខ្ញុំស្វែងយល់ខ្ញុំស្វែងយល់ថាគេធ្វើអីបានហើយខ្ញុំខំប្រឹងរៀនមែនតើភាសាគឺខ្ញុំរៀនមានពេលទៅនេះគឺខ្ញុំរៀនហ្មងចុះភាសាខ្ញុំរៀនអាល្លឺម៉ង់បារាំងថៃខ្មែរអង់គ្លេស yes and កុំព្យូទ័រខ្ញុំចប់តាំងថ្នាក់ទី9នៅថ្នាក់ទី9ខ្ញុំអាចប្រើប្រាស់កុំព្យូទ័របានអញ្ចឹងអំឡុងពេលថ្នាក់ទី6ដល់ទី12ជាវ័យមួយដែលបងប្អូនគួរតែក្រេបយកចំណេះជំនាញ soft បែបតិចតួចដែលយើងអាចនិយាយបានថាបើយើងរៀនបានដូចភាសាឬកុំព្យូទ័រអីរៀនឲ្យទៅកុំចាំដល់សកលដល់សកលយើងផ្ដាប់យើងរៀនត major របស់យើងដែលយើងចង់បានគប់សំការរកចំណូលឬក៏ធ្វើការឬក៏រកស៊ីប៉ុណ្ណឹង។